ហៀបលេងបងថ្មិញសាញ់ជើងអើនឹងឆោមប្រលឹងព្រួងចង់ព្រេចដិតមិនបានខ្លួនប្រានបានយកតែចិត្តបានត្រឹមលិខិតចិត្តអន់ទាំងសាបងហុចសម្បត្តិស្ទើផុតដង្ហើមចាប់បានសួរខ្លួនឯងថាបើគេមិនស្និទ្ធគួរគិតយ៉ាងណាព្រោះអូនជាផ្កាដល់ក្នុងរបងសម្បត្តិបងមួយព្រួយក្នុងអារម្មណ៍សែកមុនសំដំជួសពីងឆ្លាយឆ្លងថ្ងៃនោះចាឈ្មោះអូនបងអើពីងពេជ្រចងក្រងលែថាយវាចាបងលូនលន់ទូសូមទានមេត្តាសូមចិត្តបុផាប្រណីបងផងថ្ងៃនោះចាឈ្មោះអូនបងអើពីងពេជ្រចងក្រងលែថាយវាចាបងលូនលន់ទូសូមទានមេត្តាសូមចិត្តបុផាប្រណីបង